នេះសួស្ដីបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាដំណឹងល្អថ្ងៃនេះកម្ពុជាយើងមានអ្នកបတ်បងជីវិតថៃចុះហើយមកត្រឹមតែ19អ្នកហើយអ្នកឆ្លងក៏ធ្លាក់មើលត្រឹមតែ812អ្នកដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្រាវត្តព័ត៌មានពាក់តងទៅនឹងវត្តមានក៏ដូចជាដំណឹងរបស់ COVID ប្រចាំថ្ងៃសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីមុនគេបងអស់ផងដែរពី Channel យើងខ្ញុំ បយងតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលកម្ពុជានៅព្រឹកថ្ងៃពុធខែចាទី21ខែកក្កដាឆ្នាំ2021នេះបានបញ្ជាក់ពីការរកឃើញករណីកូវីដឆ្លងថ្មីចំនួន812នាក់ខណៈអ្នកជាសះស្បើយមានចំនួន740នាក់និងអ្នកបាត់បង់ជីវិតដោយសារតេការាលដាលនៃជំងឺលុកពីកូវីដមានចំនួន19នាក់សូមជម្រាបថា នៅក្នុងសេចក្តីជូនដំណឹងរបស់ខាងក្រសួងសុខាភិបាលនៅថ្ងៃទី20ខែកក្កដាឆ្នាំ2021បានរកឃើញអ្នកឆ្លងថ្មីចំនួន812នាក់ទៀតនិងអ្នកជាសះស្បើយមានចំនួន740នាក់និងអ្នកបាត់បង់ជីវិតមានចំនួន19នាក់ករណីឆ្លងសហគមន៍533នាក់អ្នកដំណើរពីបរទេស279នាក់គិតត្រឹមថ្ងៃទី21ខែកក្កដាឆ្នាំ2021នេះ អ្នកឆ្លងសរុបឈានឈានដល់659,608នាក់និងអ្នកជាសះស្បើយមានចំនួន61,779នាក់និងអ្នកបាត់បង់ជីវិតសរុបទាំងថ្ងៃនេះ19នាក់ផងនោះគឺឈានដល់រហូត1,168នាក់ហើយកម nats សំគាល់ខាងក្រសួងសុខាភិបាលបានផ្ញើលទ្ធផលនិងទម្រង់ស្នើសុំពីបတ်ពិសោធន៍ គ្រប់ករណីវិជ្ជមានគូវីដនិងករណីជាសះស្បើយនៅមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញនិងខេត្តមន្ទីរពេទ្យព្យាបាលជំងឺគូវីដនិងមជ្ឈមណ្ឌលព្យាបាលជំងឺគូវីដកម្រិតស្រាលតាមប្រព័ន្ធអេលិកត្រូនិកដើម្បីគ្រប់គ្រងបន្តរុចហាយខាងក្រសួងសុខាភិបាលបានបន្តជួនតំណែងដល់សាធារណជនអំពីការ ពីវត្តនៃបញ្ហាសុខភាពតាមតំព័រ Facebook និងគេហទំព័ររបស់ក្រសួង www.cdc.cdc.com.gov.kh ដែលគេហទំព័រនេះមានសម្ភារៈអប់រំសុខភាពដែលអាចតកតងយកមកប្រើប្រាស់បានសម្រាប់បរិមាណបន្ថែមសូមទាក់ទងទំនាក់ទំនងមកទូរស័ព្ទទាន់ហេតុការណ៍ខាងក្រសួងសុខាភិបាលលេខ មួយ115ដោយអិតកលថ្លៃឬគណៈតំណងមកខាងកោស៊ូសុខាភិបាលតាមលេខទូរសាពលេខ012 82 54 24ឬ012 488 981និង012 83 68និង68នេះគឺជារឿងរ៉ាវពាក់ព័ន្ធជាមួយនឹង វត្តមានកូវីដនិងការតាក់តងដើម្បីសមជំនួយពីខាងសុខាភិបាលផងដែរចា៎ដូច្នាតែបំផុតព័ត៌មានតាក់ទងទំងរឿងនេះគឺមានតែប៉ុណ្ណឹងនំដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា